ហើយពីមុនមកមានជំងឺវិរុសដូចបាទតែបើពេលខ្ញុំតាមលទ្ធផលទៅបានជាបរិយាកាសណាស់ពីដើមមកខ្ញុំឈឺសំបីទៅចូលទៅទឹកក៏អត់មានដែរវាប្របាក់គាត់ជើងហើយវាមានធ្លាក់ឈាមធ្លាក់អីបានដល់ពេលញ៉ាំញ៉ាំទៅឥឡូវជាអស់គ្រប់គ្នាទៅហើយ